ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀប scan ឯកសារចូលទៅក្នុង USB ចំពោះម៉ាស៊ីនដែលខ្ញុំប្រើគឺមានលេខ206ដំបូងយើងត្រូវមាន USB ជាមុនសិនបន្ទាប់មកយើងទៅបើកម៉ាស៊ីនឲ្យដំណើរការពេលម៉ាស៊ីនដំណើរការហើយយើងដោត USB ចូលបន្ទាប់មកត្រូវរងចាំរហូតទាល់តែនៅលើ screen load ដាក់ថា scan to USB memory បន្ទាប់មកយើងដាក់ឯកសារដែលត្រូវ scan នៅផ្នែកខាងលើបន្ទាប់មកយើងចុចប៊ូតុង start ពណ៌ខៀវចានោះម៉ាស៊ីននឹងដំណើរការ scan ចំពោះការ scan នេះផងដែរយើងអាច scan បានច្រើនសន្លឹកហើយ save ទៅជា file PDF តែមួយនៅពេល scan ចប់នឹង load ពាក្យថា complete បន្ទាប់មកយើងដក USB ចេញពីម៉ាស៊ីន print រួចយក USB ទៅដាក់ជាមួយនឹងកុំព្យូទ័រវិញម្ដងបន្ទាប់មកនឹង load ឈ្មោះ USB នៅលើ screen កុំព្យូទ័រយើងចូលទៅក្នុង USB ដើម្បីបើក file ដែលយើងបាន scan រួចចា file នោះផងដែរជា file PDF ចានៅក្នុង file PDF នេះផងដែរចាមានឯកសារជាច្រើនសន្លឹកដែលយើងបាន scan ដើម្បីមិញសូមជួយ Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ